ហាហាហាអូយយយបាល់នេះខ្លាំងពេកហើយខ្ញុំទទួលមិនជាប់ទេអូយហេតុអ្វីបានជាជើងរបស់ខ្ញុំមិនស្ដាប់បង្គាប់បែបនេះលោកប្រុសអង្អាចណាស់ចាំទីបានល្អមែនទែនពិតជាដូចជាជញ្ជាំងដែកថែបអញ្ចឹងហាហាអ្នករាល់គ្នាតើនេះជាកីឡាបាល់អប់បែបណាទៅអឹមមែនហើយមែនហើយគឺបែបនឹងឯងអ្នករាល់គ្នាប្រយ័ត្នការពីរទេះរុញរបស់លោកប្រុសផងកុំឲ្យឆ្កួតឲ្យសោះនោះជារបស់មានតម្លៃនាំចូលពីបោះចិមប្រទេសណាស្អីហើយពិតមែនហើយខ្ញុំនៅតែជាមនុស្សឥតប្រយោជន៍ដែលសំបីតែបាល់មួយគ្រាប់ក៏ទទួលមិនជាប់ដែរលោកប្រុសធ្លាក់ពីលើទេពិតជាមានអំណាចណាស់រឹងមាំដូចជាភ្នំតៃសានទោះបីជាចាញ់ក៏លោកប្រុសនៅតែមានគិតយូរដែរនេះគេហៅថាការបោះបង់តាមយុទ្ធសាស្ត្រសម្ដែងបានដូចពិតពេកហើយហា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 លោកប្រុសនេះគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតនៃកីឡាបាល់អប់ជនបទរបស់យើងពានរង្វាន់មាសក្នុងភពថ្ងៃនេះអ្នកគឺជាអ្នកដែលមានគុណសម្បត្តិធំបំផុតអរគុណហេហេខ្ញុំដឹងរួចជាស្រេចហើយថាលោកប្រុសតកោគូម្នាក់នេះទីបំផុតអ្នកនៅតែមិនអាចរត់គេចផុតពីបាតដៃរបស់ខ្ញុំបានឡើយលើកនេះប្រាក់រង្វាន់ពីលោកម្ចាស់និងអ្នកស្រីច្បាស់ជាបានមកលើដៃហើយលាហើយលើកក្រោយមកលេងប៊ីយ៉ាជាមួយគ្នាទៀតណាអ្នកប្រុសពួកយើងទៅវិញទៅខ្ញុំនឹងនាំអ្នកត្រឡប់ទៅផ្ទះដើម្បីញ៉ាំបាយអូអ្នកប្រុសហេតុអ្វីបានជាអ្នកអញ្ជើញមកដោយផ្ទាល់បែបនេះនេះពិតជាធ្វើឲ្យពួកយើងមានកិត្តិយសខ្លាំងណាស់អ្នកប្រុសធំសូមអញ្ជើញចូលខាងក្នុងនៅជនបទមានដេកសាច់ប្រឡាក់ច្រើនកុំឲ្យប្រឡាក់ដល់រាងកាយដ៏ខ្ពង់ខ្ពស់របស់អ្នកអីកុំគួរសំពេកអីហៅខ្ញុំថាសៀវថឹងទៅបានហើយបងស្រីបងត្រឡប់មកវិញហើយអ្នកប្រុសកុំពិបាកចិត្តអីទោះបីជាជើងប្រើការមិនបានក៏ដោយប៉ុន្តែស្មារតីនិងកម្លាំងចិត្តនៅតែល្អប្រសើរមិនដូចជាខ្ញុំដែលខ្លាចជាមនុស្សឥតប្រយោជន៍បែបនេះទេដេកនៅលើគ្រែពេញមួយថ្ងៃធ្វើឲ្យលំបាកដល់លោកពុកអ្នកម៉ែនិងបងស្រីសៀវឈីកុំនិយាយពាក្យផ្ដេសផ្ដាស់អីបងស្រីប្រកាសជានឹងទិញថ្នាំជួយអានលីងឲ្យអ្នកឲ្យបានទោះបីជាត្រូវចំណាយប្រាក់អស់ច្រើនយន់យ៉ាងណាក៏ដោយក៏វាមានតម្លៃដែរយកទៅចោះការទិញថ្នាំព្យាបាលជំងឺជារឿងសំខាន់បំផុតមិនបានទេប្រាក់នេះខ្ញុំមិនអាចទទួលយកបានឡើយមិនដាច់ចិត្តសោះនេះគឺជាកម្រៃហត់នឿយដែលបងស្រីរបស់អ្នកបាននាំខ្ញុំចេញទៅដើរលេងលំហែកាយវាជារបស់ដែលនាងគួរតែទទួលបានស៊ូសៀវជាវអ្នកយកទៅចោះអ្នកប្រុសតាមពិតទៅអ្នកក៏មិនមែនជាមនុស្សដែលគួរឲ្យស្អប់ខ្ពើមខ្លាំងណាស់ណាដែរមើលមិនដឹងតតែសោះថាអ្នកប្រុសធំដែលមានចរិតឆ្មើងឆ្មៃម្នាក់នេះក៏មានចិត្តទូលាយដែរមើលទៅថ្ងៃក្រោយខ្ញុំត្រូវតែធ្វើល្អចំពោះគាត់ឲ្យបានច្រើនបន្តិចហើយនេះគឺជាប្រភពចំណូល ប៊ីក្មេងតូចសន្យាថាឈប់ញ៉ាំទៀតណា កលោយើងណាអត់សមគ្នាអើ ឃើញអត់ថាកុំឲ្យហៅស៊ីច្រើនពេកឥឡូវគេទៅចោលបាត់ នេះយ៉ាសកាញ៉ាំអីក៏ថប់ដែរ ប្រើដោយទំនុកចិត្តជាមួយយ៉ាសាកា Body Shake ជាវីតាមីនសម្រកផ្សំឡើងពីគ្រាប់ធញ្ញជាតិមានប្រសិទ្ធភាពដុតខ្លាញ់មួយតួខ្លួនស្រកគីឡូបានលឿនលេងស្អាតដោយសុវត្ថិភាព យើងត្រូវគ្នាវិញបានអត់ គីឡូយើងអត់ត្រូវគ្នាទេបាយប្រើដោយទំនុកចិត្តជាមួយយ៉ាសាកា Body Shake ជាវីតាមីនសម្រកផ្សំឡើងពីគ្រាប់ធញ្ញជាតិមានប្រសិទ្ធភាពដុតខ្លាញ់មួយតួខ្លួនស្រកគីឡូបានលឿនរាងស្អាតដោយសុវត្ថិភាពជាមួយផលិតផលស្តង់ដាមកពីប្រទេសបារាំង ដ៏យូរអង្វែងរបស់ខ្ញុំហើយអ្នកម៉ែហេតុអ្វីបានជាអ្នកម៉ែយកមេមន់ដែលកំពុងពងនៅផ្ទះយើងមកបែបនេះរាល់ថ្ងៃអ្នកប្រុសញ៉ាំសាច់គោនិងផឹកស្រាក្រហមនៅឯភូមិគ្រឹះមិនខ្វះបាយមួយពេលរបស់ពួកយើងនេះទេកូនម្នាក់នេះហេតុអ្វីបានជានិយាយស្ដីបែបនេះអ្នកប្រុសគឺជាភ្ញៀវកិត្តិយសអ្នកប្រុសកុំប្រកាន់នឹងសម្ដីផ្ដេសផ្ដាស់របស់សៀវជីវអីអ្នកអញ្ជើញញ៉ាំឲ្យបានច្រើនបន្តិចទៅមេមន់ចាស់នេះពិតជាមានជីវជាតិណាស់មែនហើយមែនហើយញ៉ាំឲ្យបានច្រើនទើបសុខភាពឆាប់ជាសះស្បើយសូមអរគុណអ្នកប្រុសមើលចុះនោះគឺជាផ្កាយជើងក្អែកទាំង7ពួកយើងអ្នកស្រែចម្ការបើវង្វេងផ្លូវនៅពេលយប់គឺពឹងផ្អែកលើផ្កាយនោះហើយដើម្បីបង្ហាញផ្លូវអរគុណអ្នកណាស់សៀវឈៀង អ្នកប្រុសពីអរគុណគឺមិនបាច់ទេថ្ងៃនេះថ្លៃហាត់សមនិងថ្លៃទីលានព្រមទាំងថ្លៃបំពន់មេមន់ពងរបស់លោកម៉ែខ្ញុំទៀតតើអ្នកមានបំណងចង់ទូទាត់យ៉ាងដូចម្តេចដែរស៊ូសៀវជាវកាលពីនៅផ្ទះរបស់អ្នកអំបញ្ញមិញនេះតើខ្ញុំមិនបានប្រគល់ប្រាក់ឲ្យអ្នករួចហើយទេអ្នកនៅតែចង់បានប្រាក់ទៀតឬមែនឬចុះហេតុអ្វីបានជានៅក្នុងហោប៉ៅរបស់ខ្ញុំគ្មានសោះអញ្ចឹងមានក្មេងឈួតដែលគិតតែពីរឿងលុយកាក់ម្នាក់នេះឲ្យអ្នកចុះហាហាហាអ្នកប្រុសមិននឹកស្មានថាអ្នកនៅលួចលាក់ទុកប្រាក់ផ្ទាល់ខ្លួនសោះលើកនេះគឺជារបស់ខ្ញុំទាំងអស់ហើយតើជាតិមុនខ្ញុំបានសាងកម្មពីអ្វីមកខ្លះទៅនឹងទើបបានជាមកជួបនឹងចោរព្រៃដូចជាអ្នកបែបនេះផ្លូវនេះគឺជាផ្លូវដែលខ្ញុំជាអ្នកបើកដើមឈើនេះគឺខ្ញុំជាអ្នកដាំបើចង់ឆ្លង វ៉ាវទាំងអស់គ្នាយករូបថតមកប្រៀបធៀបគ្នាអញ្ចឹងណាបាទដឹងថាផលិតផលរបស់គេខ្លាំងប៉ុណ្ណាមួយរយៈមុនណាគឺខ្ញុំខ្លាចកាមេរ៉ាខ្លាំងមែនតើខ្ញុំបដៅខ្លួនរហូតដល់60គីឡូថតរូបហើយអត់ហ៊ានផុសទេគឺដេកយំម្នាក់ឯងហ្មងមិនគួរណាបដៅខ្លួនដល់ថ្នាក់ហ្នឹងសោះក៏ប៉ុន្តែមួយរយៈហ្នឹងគឺខ្ញុំអូស Facebook អត់ដាច់ហ្មងដោយសារតែយ៉ាសកា brand គឺផ្ទុះខ្លាំងមែនតើទើបខ្ញុំសម្រេចចិត្តសាកដឹងខ្លួនតែប្លែកហ្មងអាខោធ្លាប់ពាក់ឡើងតឹងផ្អឹសហ្នឹងឥឡូវពាក់ឡើងអលងតឹងតែអត់ជឿហើយទៅញ៉ាំបានតែពីរកំប៉ុងសោះតែមើលរៀងឥឡូវឡើង slim ប្លែកសាហាវទៅណាមកណាគេសួររហូតថាឥឡូវស្អាតប្លែកមិនត្រឹមតែស្រកគីឡូទេណាគឺអត់ប៉ះពាល់សុខភាពអត់ធ្វើឲ្យរាកហើយអត់មួម៉ៅទៀតហើយអ្នកទាំងអស់គ្នាមិនបាច់ភ័យទេស្រកគីឡូមើលទៅមុខអត់បាក់ទេដោយសារតែ Yasaka Body Shape នេះគឺជាប្រភេទវីតាមីនសម្រក់ជួយកម្ចាត់ជាតិពុលហើយនិងខ្លាញ់អាក្រក់នៅក្នុងខ្លួនរបស់យើងហ្នឹងញ៉ាំមួយថ្ងៃតែមួយគ្រាប់ទេមុនអាហារពេលព្រឹក30នាទីភ្លេចៗខ្លួនស្រកគីឡូអត់ដឹងខ្លួនហ្មងហើយ Yasaka Body Shape ហ្នឹងគឺមានរូបមន្តមកពីប្រទេសបារាំងដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងថា brand Yasaka ហ្នឹងគឺជា brand មួយដែលនៅលើទីផ្សារយូរហើយហើយក៏ល្បីខ្លាំងមែនតើសំខាន់ណាស់មាន brand Yasaka ហ្នឹងណានៅលើគ្រប់ឆ្នាំទៀតនិយាយទៅគឺអាចប្រើដោយទំនុកចិត្តបានគឺអាចទុកចិត្តបានហ្មងតោះនៅទុកខ្លួនឯងឲ្យធាត់មានក្បាលពោះដល់អង្ការទៀតលឿនលឿនមកអានឆាប់បានស្អាតទាំងអស់គ្នា អងកាត់តាមផ្លូវនេះអូហូរទេះរុញនេះមើលទៅហាក់ដូចជាមានតម្លៃណាស់មែនទេថែមទាំងជាទំនិញមកពីបរទេសទៀតផងបុរសត្រូវទុកប្រាក់កាសនិងរទេះរុញនៅទីនេះហើយប្រញាប់ថយចេញទៅចំណែកឯស្រីម្នាក់នេះវិញហេហេនាំនាងត្រឡប់ទៅសាលធំដើម្បីធ្វើជាភរិយាមេភូមិរបស់ខ្ញុំសៀវជូប្រញាប់រត់ទៅទុកឲ្យខ្ញុំជាអ្នកចាត់ការពួកចោរប្លន់ទាំងនេះលោកយាយម្នាក់នេះតាំងពីធំដឹងក្តីមកមិនទាន់ដែលត្រូវបានគេប្លន់ម្ដងណាឡើយសម្លៀកបំពាក់នៅលើខ្លួនរបស់ពួកអ្នកឯងទាំងប៉ុន្មានអ្នកនេះសាច់ក្រណាត់មើលទៅហាក់ដូចជាមានតម្លៃណាស់ល្មមនឹងយកទៅបញ្ចាំដូរយកប្រាក់យន់បានខ្លះដែរចូលដោះចេញឲ្យអស់មកមានក្មេងស្រីតូចម្នាក់នេះប្រហែលជាឈួតបាត់ទៅហើយមែនទេបងប្អូនទាំងឡាយចូលទៅ